នេះគឺនាងពួនដើម7សាងចេញជាព្រះអង្គនាគប្រក់ខ្នាតបតោងសាកោជាងឆ្លាក់នៅខេត្តសៀមរាបសម្រាប់បាត់បលាំងវិញមានបញ្ចុះបញ្ញាក្អែកដើមអាស័យបញ្ញាក្អែកដើមស្នោបញ្ញាក្អែកដើមទៀងខេតបញ្ញាក្អែកដើមលៀបបញ្ញាក្អែកដើមជ័យបញ្ញាក្អែកដើមមាននិងបញ្ញាក្អែកដើមផ្កាសាគូរ៉ារចនាបថបែបខ្មែរ